ជម្រាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹងអេដមីននៅក្នុងវីដេអូសម្រាយរឿងហ្វកហាត់ស្ពួតទៅរកភាពអមតៈរដូវកាលទី3ភាគទី10កុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់សាច់រឿងរបស់យើងទាំងអស់គ្នាតែម្ដងទៅចាប់ផ្ដើមឡើងនៅក្នុងភាគនេះអ្នកដែលជាប់ចំណាប់ថ្នាក់កម្ពុជាទាំង10ក៏បានធ្វើការប្រមូលផ្ដុំគ្នាសារជាថ្មីចំណាយ UR វិញនាងក៏ពិតជាមានការរាក់ទាក់ទៅកាន់ចាចាអើលើម្នាក់ដែលនាងក៏បានហោះមកទីតាំងកន្លែងនឹងដូចគ្នាហើយនាងគឺមានឈ្មោះថាហូយ៉ាវចំណាយចាចាហូយ៉ាវដែលគ្រាន់តែលើ UR ហៅខ្លួនបែបនេះហើយនាងក៏បានក្រឡេកមកមើល UR ដូចគ្នាក៏ប៉ុន្តែអ្វីដែលសំខាន់នៅពេលដែលនាងក៏បានឃើញទឹកមុខរបស់ចាចាឡងសាងនោះនាងហាក់បីដូចជាស្អប់ខ្ពើមខ្លាំងមែនទែនដែលយើងក៏មិនដឹងថាអ្នកទាំងពីរនឹងគឺមានរឿងអ្វីនោះដែរក៏ប្រហែលជាអានឹងរឿងយល់ច្រឡំអ្វីមួយហើយចំណែកឡងសាងនាងក៏បានងក់ក្បាលដាក់ចាចាហូយ៉ាវនឹងដែរក៏ប៉ុន្តែចាចាហូយ៉ាវនឹងក៏បានបែរមុខចេញសម្បីតែ UR នឹងនាងក៏ចាប់ផ្ដើមងេមងាមដែរក៏មិនដឹងថាមានរឿងអ្វីដែលបានកាត់ឡើងចំពោះអ្នកទាំងពីរនោះទេដោយនៅពេលបន្តមកទៀតនឹងប្រតិចារកន្ទឿរបស់យើងក៏បានប្រកាសឡើងថាលីងសាងក៏ត្រូវធ្វើការប្រកួតជាមួយនឹងហូយ៉ាវដោយនៅពេលបន្តមកទៀតអ្នកទាំងពីរក៏បានចោះទៅលើសង្វៀននៃការប្រយុទ្ធនៅពេលដែលពួកគេក៏បានចោះទៅលើសង្វៀនមួយនឹងហើយក៏មាននៅសម្ដែងសាសនាជាច្រើនដែលពួកគេក៏បាននិយាយតតគ្នាថាប្រតិចារឡងសួននឹងគឺជាមនុស្សម្នាក់ដែលទទួលបាននៅចំណាប់ថ្នាក់លេខ1នៅក្នុងការប្រកួតបញ្ជីភ្នំហើយនឹងទន្លេជាច្រើនឆ្នាំមកហើយហើយក៏នៅតែមានសាសនាផ្សេងទៀតដែលពួកគេទាំងអស់គ្នាមានការជឿជាក់ទៅលើសមត្ថភាពរបស់ចាចាឡងសួនខ្លាំងមែនទែនតែម្ដងហើយឈ្មោះតួអង្គនីមួយៗនឹងអេដមីនក៏ប្រហែលជាអានឹងច្រឡំក៏ដូចជាហៅខុសដែរសង្ឃឹមថាបងប្អូននឹងយកយល់ដោយសារតែអេដមីនពិខានសម្រាយវាយូរខ្លាំងពេកហើយដូច្នេះហើយក៏មាននៅកំហុសដែលបានកើតឡើងដោយអចេតនាសង្ឃឹមថាបងប្អូននឹងយកយល់លីងសួនក៏បានដកដាវចេញមកហើយក៏បាននិយាយទៀតថាអូនស្រីហូយ៉ាវដែលខ្ញុំគឺមិនបានរំពឹងទុកនោះទេថាវាគឺមានរយៈពេលជាច្រើនឆ្នាំមកហើយនៅទីបំផុតយើងក៏បានជួបគ្នាម្ដងទៀតហូយ៉ាវក៏មិនបានតបតអ្វីទៅកាន់ចាចាលីងសួននោះទេដោយក្រោយមកទៀតគេក៏បានដកនៅធ្នូភ្លើងរបស់គេចេញមកហើយក៏បានទាញធ្នូមួយនោះបាញ់សម្លាប់ទៅកាន់ចាចាលីងសួនយកតែម្ដងលីងសួននាងក៏បានធ្វើការគេចខ្លួនអំពីក្របព្រួយរបស់ហូយ៉ាវរៀងវេទនេបន្តិចដែរហើយនាងក៏បានធ្វើការបំលាស់ទីមកពីខាងក្រៅខ្នងរបស់លីងសួនខាងនៅដើរតកររបស់នាងដើម្បីទៅទប់ស្កាត់ជាមួយនឹងក្របព្រួយរបស់ហូយ៉ាវនាងបានកាប់នាងមកដាល់ជាហាត់ធ្វើនាងប្លង់ទៅយ៉ាងឆ្ងាយទោះបីជាយ៉ាងណាហូយ៉ាវរបស់យើងនាងក៏នៅតែមានការប្រុងប្រយ័ត្នចិនដែរចំណាច់ព្រួយរបស់នាងនឹងក៏បានបាញ់ជាបន្តបន្តដែលលីងសួននឹងនាងក៏បានប្រើនៅរបាំងតកដើម្បីមកការពារជាមួយនឹងក្របព្រួយមនុស្សក្រោយមកទៀតហូយ៉ាវក៏បានបំលែងធ្នូភ្លើងរបស់នាងនឹងតែខ្លះទៅជាលំពេងភ្លើងបកនាងក៏បានធ្វើការចូលទៅប្រយុទ្ធជាមួយនឹងចាចាលីងសួនម្ដងទៀតគ្រប់នៅលំពេងរបស់នាងទៅកាន់លីងសួនលីងសួនក៏បានរងជាប់ហូយ៉ាវហោះឡើងទៅលើបើកាវិប្រហារនៅលើអាកាសពីរនាក់នេះតែម្ដងលីងសួននាងហាក់បីដូចជាមិនចង់តបតជាមួយនឹងហូយ៉ាវប៉ុន្មាននោះទេក៏ប៉ុន្តែហូយ៉ាវនាងក៏ហាក់បីដូចជាគ្មានការបន្ធូរបន្ថយទៅឡងសួនបន្តិចតទៅសោះលីងសួនក៏ចាប់ផ្ដើមសំកាំងហោះឡើងទៅខាងលើបញ្ចេញនៅអាវុធកោដ៏មុតស្រួយរបស់នាងបាញ់សម្ដៅទៅកាន់ហូយ៉ាវហើយក៏មាននៅបំផ្ទុះនៃកម្លាំងធម្មពលមួយហើយក៏បានធ្វើឲ្យទីតាំងដែលហូយ៉ាវស្ថិតនៅនោះវាគឺមាននៅផ្សែងអាប់ជាច្រើនលីងសួនចុះមកខាងក្រោមវិញក៏បានសរសើរទៅកាន់ហូយ៉ាវដែរក្រោយពីនេះគឺខានឃើញប្អូនស្រីហូយ៉ាវអស់រយៈពេលជាច្រើនឆ្នាំអូនស្រីហូយ៉ាវនាងគឺពិតជាមាននៅការរីកចម្រើនជាខ្លាំងដែលហូយ៉ាវនាងក៏បានតបទៅកាន់លីងសួនទាំងកំហឹងថាលីងសួនគួរណាតែកុំនិយាយពីអត់ប្រយោជន៍ខ្លាំងបែបនេះអីខ្ញុំគឺទទួលបានសម្បត្តិអំពីនាងហើយនៅក្នុងសម្បត្តិមួយនោះក៏បានសរសេរដែរថានៅពេលដែលការប្រគល់មកដល់ហើយនាងគឺនឹងមិនបន្ធូរដៃមកកាន់ខ្លួននោះទេអ្វីដែលសំខាន់ទាំងមាននៅពេលពេជ្រច្រើនរួមជាមួយនឹងការប្រមាថមើលងាយមកកាន់សមត្ថភាពរបស់ហូយ៉ាវថាហូយ៉ាវនាងគឺមិនស័ក្តិសមធ្វើជាអ្នកហ្វឹកហាត់ក៏ដូចជាអ្នកដាំដុះនៅក្នុងនិកាយមួយនេះនោះទេហើយដូច្នេះហើយទៅបានជាធ្វើឲ្យកំហឹងរបស់ហូយ៉ាវកើនឡើងរហូតដល់មួយលានអង្សាសេហើយខ្ញុំក៏មិននឹកស្មានដែរថាខ្ញុំគឺបានមើលមនុស្សខុសរាប់អានប៉ះតែមនុស្សដែលតែងតែមើលងាយក៏ដូចជាជន់ពលិចគេបែបនេះដល់អ្នកគឺមិនចាំបាច់សម្ដែងនឹងធ្វើពុតជាមនុស្សល្អនៅចំពោះមុខខ្ញុំនោះទេហើយក៏មិនចាំបាច់បន្ធូរដៃឲ្យខ្ញុំនោះដែរឆាប់បញ្ចេញសមត្ថភាពឲ្យអស់ព្រីមកពីបាននិយាយចប់ហើយហូយ៉ាវនាងក៏បានហោះឡើងទៅលើសាជាថ្មីហើយលំពេងរបស់នាងនៅពេលនេះក៏បានបំលែងទៅជាធ្នូភ្លើងសាជាថ្មីដែរលីងសួនការប្របានឃើញដូចនេះនាងក៏បានបាញ់នឹងមជុលតកររបស់នាងសម្ដៅទៅកាន់ហូយ៉ាវក៏ប៉ុន្តែហូយ៉ាវនាងក៏បានធ្វើការកិច្ចខ្លួនអំពីមជុលតកដ៏មុតស្រួយមួយនេះបានយ៉ាងងាយស្រួលហើយក៏បានបំលែងនៅអាវុធរបស់នាងសាជាថ្មីទៅជាលំពេងអត់ទៅចាក់ដើម្បីទម្លុះនៅរាងកាយរបស់លីងសួនក៏ប៉ុន្តែក៏ត្រូវបានលីងសួនកិច្ចផុតហូយ៉ាវនាងក៏បានដេញតាមបាការវិប្រហារទៅកាន់លីងសួនមិនដកដៃនោះទេវាយឆ្វេងវាយស្ដាំឌឺឌឺហើយបន្តមកទៀតលីងសួននាងក៏បានប្រើនៅរន្ទះជើងអត់ស្រមោលប្រាក់ទៅកាន់ហូយ៉ាវហើយក៏បានធ្វើឲ្យហូយ៉ាវឡងថយក្រោយក៏ប៉ុន្តែនាងនៅពេលដែលប្លង់ថយក្រោយក៏បានគប់នៅលំពេងរបស់នាងហើយហោះទៅកាត់កករបស់លីងសួនក៏ប៉ុន្តែក៏ត្រូវបានលីងសួនកិច្ចផុតចាស់ទៀតថ្មីចំណែក
លំពែរបស់ហូយ៉ាបានវិលត្រឡប់មកនៅក្នុងដៃរបស់ម្ចាស់វិញក្រោយពីប្រយុទ្ធគ្នាអស់ប្រហែលជា80លានក្បាច់ហើយអ្នកទាំងពីរនោះក៏បានមកឆោតនិយាយគ្នាបន្តិចផងដែរនាងសូនដោយសារតែឃើញស្ថានភាពមិនសូវស្រួលក៏បាននិយាយសម្របសម្រួលនឹងពន្យល់ទៅកាន់ចាចាហូយ៉ាដែរអានាងកំពុងតែត្រូវបានណាណាម្នាក់បង្កើតនៅរឿងប្រដដើម្បីធ្វើឲ្យទំនាក់ទំនងរបស់អ្នកទាំងពីរប្រេះឆាហើយនឹងខ្លះទៅជាសត្រូវរវាងគ្នានឹងគ្នាចំណែកពាក្យទាំងឡាយដែលបានសរសេរនៅក្នុងសម្បត្តិដែលប្អូនស្រីគឺទទួលបាននោះខ្ញុំគឺមិនបានដឹងរឿងអ្វីនោះទេហើយខ្ញុំក៏មិនមែនជាអ្នកសរសេរនោះដែរខ្ញុំគឺគ្មានបំណងនៅក្នុងការផ្ដាច់ទំនាក់ទំនងរវាងបងស្រីហើយនឹងប្អូនស្រីនៅក្នុងចំណោមយើងទាំងពីរអ្នកនោះឡើយតែហូយ៉ាវនាងក៏ហាក់បីដូចជាមិនស្ដាប់ហេតុផលរបស់ចាចាលីងស៊ុនតតសោះបានតបទៅកាន់ចាចាលីងស៊ុនវិញថាគឺមិនចាំបាច់និយាយអត់ប្រយោជន៍ច្រើននោះទេហើយខ្ញុំគឺនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក៏មិនយកយល់ទៅដល់អ្នកណាផងដែរហើយក្រោយពីបាននិយាយចប់ហើយហូយ៉ាវនាងក៏បានប្រាប់នៅលំពៃរបស់នាងកាប់យកតែម្ដងគឺមិនបានបន្ធូរដៃឲ្យទៅកាន់លីងស៊ុនបន្តិចតតសោះហើយក្រោយមកទៀតដោយសារតលំពៃរបស់នាងនេះមានប្រវែងវែងខ្លាំងពេកហើយនាងក៏បានដកនៅលំពៃរបស់នាងបែកទៅជា2ហើយក៏បានប្រែខ្លះទៅជាក្រញាំដៃដែលមុតស្រួយលីងស៊ុននឹងនាងក៏ចង់យ៉ាប់ជាមួយនឹងការវាយប្រហាររបស់ហូយ៉ាវផងដែរក៏ដោយសារតហូយ៉ាវនឹងនាងកំពុងតែលេងមែនតែនហើយបញ្ចេញនៅអំណាចនៃធម្មពលរួមជាមួយនឹងកំដាប់ដៃរបស់នាងដាល់ចុះទៅក្នុងដៃមួយដៃផាំងដេកឡើងនៅអំណាចដ៏ខ្លាំងហោះទៅរកលីងស៊ុនដែលឡាយយើងក៏ក្រឡេកមកមើលលីងស៊ុនវិញនាងកំពុងតែធ្វើការទប់ទល់ជាមួយនឹងកម្លាំងធម្មពលរបស់ហូយ៉ាវរៀងពីបាក់បន្តិចដែរក៏ប៉ុន្តែវាគឺមិនមែនជាបញ្ហាសម្រាប់លីងស៊ុននោះទេតែនាងក៏អាចបំបែកនឹងការវាយប្រហាររបស់ហូយ៉ាវបានយ៉ាងងាយស្រួលដែរក្នុងខណៈពេលដែលលីងស៊ុនកំពុងតែភ្លេចខ្លួននឹងទប់ទល់ជាមួយនឹងការវាយប្រហាររបស់ខ្លួនបាបនេះហើយហូយ៉ាវនាងក៏បានប្រើលើបើដលឿនហោះចុះទៅគៀកលីងស៊ុនហើយក៏បានចាប់កបាត់លីងស៊ុនជាហេតុធ្វើនាងនៅពេលនេះប្លង់ប្រហាជា100ម៉ែត្រឯណោះចំពោះការប្រយុទ្ធរវាងអ្នកទាំងពីរលីងស៊ុននាងហាក់បីដូចជាមិនទាន់បានបញ្ចេញកម្លាំងក៏ដូចជាការវាយប្រហាររបស់នាងអស់ពីសមត្ថភាពនោះទេហើយនាងក៏នៅតែធ្វើការបញ្យល់ទៅកាន់ហូយ៉ាវដដាលអានាងគឺធ្វើបែបនេះបានអ្វីមកវិញទៅដោយសារតែរឿងរ៉ាវទាំងអស់នេះវាគឺគ្មានប្រយោជន៍អ្វីមកដល់នាងនោះទេនាងគឺមិនចាំបាច់ធ្វើបែបនេះដាក់ទៅកាន់ហូយ៉ាវដែរហូយ៉ាវក៏បានតបទៅកាន់លីងស៊ុនវិញថាមិនចាំបាច់និយាយអ្វីច្រើននោះទេរងចាំរហូតដល់ខ្ញុំយកឈ្នះអ្នកនៅក្នុងការប្រកួតមួយនេះសិនហើយយើងទៅពីអ្នកទៅគួរណាតែប្រយុទ្ធគ្នាឲ្យអស់ពីសមត្ថភាពតែម្ដងទៅក្រោយពីបាននិយាយចប់ហូយ៉ាវក៏បានដាល់នៅកម្ដាប់ដៃរបស់នាងចោលទៅខាងក្រោមមួយដៃផាំងចំណែកសង្វិនប្រយុទ្ធមួយនេះផងដែរវាក៏ស្រាប់តែលេចឡើងនៅអណ្ដាតភ្លើងជាច្រើនវាក៏មានដុំភ្លើង 5-6 ដុំផងដែរហើយបើការវាប្រហារដេញតាមលីងស៊ុនក៏ប៉ុន្តែនាងគឺត្រូវបានក៏ប៉ុន្តែចាចាលីងស៊ុននាងគឺបានកិច្ចអំពីដុំភ្លើងទាំងអស់ហ្នឹងយ៉ាងងាយស្រួលដោយសារតែឃើញដុំភ្លើងរបស់ខ្លួនគឺមិនអាចធ្វើអ្វីទៅកាន់លីងស៊ុនបានបែបនេះហូយ៉ាវនាងក៏បានចូលមកប្រយុទ្ធឲ្យតតែម្ដងនៅពេលដែលអ្នកខ្លាំងរួមជាមួយអ្នកខ្លាំងប៉ះទង្គិចគ្នាបែបនេះហើយវាគឺបានចេះនៅអំណាចធម្មពលដ៏ខ្លាំងហើយអ្នកទាំងពីរក៏បានផ្លោមមកក្រៅរៀងៗខ្លួនហូយ៉ាវនាងគឺមិនទាន់ឈប់ត្រឹមតែប៉ុណ្្នឹងនោះទេហើយនាងក៏បានយកនៅលំពែរបស់នាងនេះបង្កើតទៅជាធ្នូភ្លើងសារជាថ្មីបញ្ចេញនៅអំណាចធម្មពលដ៏ខ្លាំងចេញមកចំណែកលីងស៊ុននៅពេលនេះក៏បានបញ្ជាដាវរបស់នាងហោះឡើងទៅលើចាក់ចូលទៅក្នុងសង្វៀននៃការប្រកួតមួយនេះក្រោយមកវាក៏ស្រាប់តែលេចឡើងនៅនាកតកមួយក្បាលដ៏ធំសម្បើមមែនទែនតែម្ដងណាហើយអំណាចធម្មពលតកប៉ះជាមួយនឹងធម្មពលភ្លើងជាហេតុធ្វើឲ្យទីតាំងនៅក្នុងការប្រយុទ្ធគ្នារវាងអ្នកទាំងពីរចាស់នៅអំណាចដ៏ខ្លាំងក្លាមហិមាតែម្ដងធ្វើឲ្យកន្លែងនៅក្នុងការប្រយុទ្ធគ្នារវាងអ្នកទាំងពីរទូឡើងដូចជាក្របបាច់នួយឃ្លីអែអញ្ចឹងហើយក៏មិនខកអ្វីអំពីសង្គ្រាមលោកលើកទី2នោះទេទូលន់សួរតបឹងតែម្ដងដែលឡៃហូយ៉ាវដែលសាតានីងគឺមិនអាចទប់ទល់ជាមួយនឹងអំណាចនៃធម្មពលរបស់លីងស៊ុនបានរាងកាយរបស់ហូយ៉ាវនៅពេលនេះក៏ត្រូវបានជាប់ជាមួយនឹងរបាំងតកករបស់ចាចាលីងស៊ុនមិនអាចកំរើកខ្លួនបាននោះទេលីងស៊ុនក៏បានដើរយឺតៗចូលមកនិងបាននិយាយទៅកាន់ហូយ៉ាវថាហូយ៉ាវការប្រយុទ្ធរវាងយើងទាំងពីរនេះគឺត្រូវបានចេញជាលទ្ធផលហើយយើងក៏គួរតែអាចនិយាយគ្នាដោយសន្តិវិធីបានដែរបើទោះបីជាលីងស៊ុននាងក៏ខំបញ្យល់យ៉ាងណាក៏ដោយហូយ៉ាវនាងក៏ហាក់បីដូចជាមិនខ្វាយខ្វល់នោះទេនឹងបានតបទៅវិញទៅការស្អប់ខ្ពើមអញ្ចឹងណាក៏ដោយសារតែសម្បត្តិមនុស្សផងដែរវាក៏បានរៀបរាប់ចង់ផ្ដាច់ទំនាក់ទំនងរវាងអ្នកទាំងពីរអញ្ចឹងទៅចង់ធ្វើជាសត្រូវនឹងគ្នាលីងស៊ុនក៏បានដោះលែងហូយ៉ាវដែលនាងក៏បានហុចដៃរបស់នាងឲ្យទៅកាន់ហូយ៉ាវចាំងចាប់ទាញយាងឡើងមកលើអីអញ្ចឹងណាហើយនាងក៏នៅតែបាននិយាយជាធម្មតាដែរក៏ដោយសារតែសម្បត្តិដែលមិនស្គាល់ប្រភពបែបនេះវាគឺគ្មានអ្វីដែលត្រូវគិតនោះទេអារម្មណ៍របស់ហូយ៉ាវនៅពេលនេះរៀងត្រជាក់ជាងមុនបន្តិចហើយដែលនាងក៏កំពុងតែគិតដូចគ្នាជាលទ្ធផលការប្រយុទ្ធរវាងអ្នកទាំងពីរអ្នកដែលទទួលបានជ័យជំនះលើកនេះគឺជាចាចាលីងស៊ុនហើយសិស្សទាំងអស់គ្នាក៏ដូចជាអ្នកទស្សនានឹងក៏បានហោកញ្ជ្រៀវតែម្ដងហើយយើងក៏ក្រឡេកមកមើលបរិសង្ហារបស់យើងនេះវិញក្រោយពីបានទស្សនាជាមួយនឹងការប្រយុទ្ធមួយនេះអស់រយៈពេល1ថ្ងៃគាត់ក៏បាននិយាយថាដែលយើងក៏គួរណាតែរកអាហារញ៉ាំបន្តិចសិនទៅក្រោយពីបាននិយាយចប់ហ្វាំងហានជាមួយនឹងចាចាមូលីងក៏បានត្រឡប់មកវិញចំណែកទស្សនភាពនៅតាមដងផ្លូវវាគឺពិតជ
ាស្រស់ស្អាតខ្លាំងមែនទែនតែម្ដងគូលេងផងដែរនាងក៏បានដើរមើលនាងក៏ពិតជារំភើបផងដែរដោយសារតែនាងក៏បានទស្សនាជាមួយនឹងបរិយាកាសដ៏ល្អបែបនេះក្រោយពីបានធ្វើដំណើរអស់មួយសន្ទុះហើយហ្វាំងហាត់ក៏បាននាំមូលេងមកដល់ក្នុងសំណាក់មួយហើយនៅក្នុងសំណាក់មួយនេះវាគឺជាកន្លែងរបស់ព្រះនាងហងជាកាលពីអតីតកាលហើយនៅពេលបច្ចុប្បន្ននេះសំណាក់មួយនឹងក៏ត្រូវបានគេបោះបង់ទុកចោលចំណែកសភាពរបស់សំណាក់មួយនេះក៏បានប្រែប្រួលតាមអាយុកាលដែរចំណែកមូលេងនៅពេលដែលនាងក៏បានឃើញនៅដើមផ្កាប៉េះមួយដែលត្រូវបានងាប់នោះពួរក្បាលរបស់នាងហាក់បីដូចជាបានអ្នកឃើញដើមផ្កាប៉េះដ៏ស្រស់ស្អាតតាំងតែពីពេលណាមកមិនដឹងនោះទេហើយក៏បានស្រមៃនឹងឃើញរឿងរ៉ាវជាច្រើនផ្សេងទៀតនាងក៏បានធ្វើដំណើរតាមស្រមោលនៃការចងចាំរបស់នាងកាលពីអតីតកាលហ្វាំងហាននាងមើលទៅកាន់ចាចាមូលេងរៀងចម្លែកដែរប៉ុន្តែគេហាក់បីដូចជាមិនសូវខ្វល់ខ្វាយប៉ុន្មាននោះទេចំណែកមូលេងក៏បានចូលមកដល់ក្នុងបន្ទប់មួយហើយនាងក៏កំពុងតែព្យាយាមរកអ្នកដែរក៏ប៉ុន្តែនាងហាក់បីដូចជាមិនចងចាំនោះទេចំណែកចាចាមូលេងនាងកំពុងតែព្យាយាមសាកល្បងនៅក្នុងការគិតថានាងគឺមានតំណតំណងអ្វីជាមួយនឹងការចងចាំទាំងអស់នេះទៅចំណែកហ្វាំងហាននៅពេលដែលគេក៏បានចូលមកដល់ក្នុងបន្ទប់មួយនេះគេនឹងក៏មិនដឹងថាធ្វើអ្វីនោះដែរចំណែកនៅក្នុងអាងទឹកមួយនៅក្នុងបន្ទប់ហ្នឹងវាក៏ស្រាប់តែលេចឡើងនៅផ្កាឈូកចេញពីខាងក្រោមទឹករួមជាមួយនឹងស្រាហើយថែមទាំងមាននៅមកហូបអាហារទៀតផងដែលវានេះគឺពិតជាលយខ្លាំងមែនទែនណាក្រៅពីបានយកស្រាលើកអកចូលទៅក្នុងមាត់របស់គេហើយដែលវាក៏ស្រាប់តែលេចឡើងនៅវត្តមានរបស់បរមម្នាក់ទៀតបានដើរចូលមកពីខាងក្រោយហ្វាំងហានដែរគ្រប់សំជាមួយនឹងកំណាប់របស់ចិនហើយអេដមីនក៏ដូចជាអ្នកទាំងអស់គ្នានឹងប្រហែលជាបានស្ដាប់ពួកក្បាលរបស់យើងនឹងអាចនឹងឡប់សតិត្រឹមមួយរំពេចហ្វាំងហានគេក៏បានសួរថាលោកគឺជាអ្នកណាទៅខ្ញុំមិនដាល់ស្គាល់លោកទេក្រាន់តែលើកបែបហ្នឹងបរមម្នាក់នេះគេក៏បានលើកដៃគោរពទៅកាន់ហ្វាំងហានដែរហើយក៏បាននិយាយទៀតថាខ្ញុំគឺមានឈ្មោះថាលីងយៀនចំណែកហ្វាំងហានក៏បានគិតក្នុងចិត្តដែរថាលីងយៀននេះគេគឺជាសិស្សរបស់លីងសៀវហើយក៏ជាសិស្សពិតនៅក្នុងចំណោមសិស្សទាំង5ដែរគេគឺមករកខ្ញុំមានគោលបំណងអ្វីទៅដោយភ្លាមៗនោះផងដែរមូលីងនាងក៏បានសួរថាតើបន្ទប់មួយនេះគឺជាបន្ទប់ប្អូនស្រីរបស់លោកមែនទេតើនាងគឺនៅឯណាទៅហេតុអ្វីបានជានាងគឺមិនមកតែគេនឹងក៏បានតបទៅវិញថាអូនស្រីរបស់ខ្ញុំហូយ៉ាវកំពុងតែធ្វើការប្រយុទ្ធគ្នាជាមួយនឹងឡងសួរតែខ្ញុំលីងយៀននិងនាងខ្ញុំគឺជាបងប្រុសរបស់ហូយ៉ាវសូមធ្វើការថ្លែងអំណរគុណរបស់កញ្ញាមូលីងផងដែលក្រោយពីបានធ្វើការគួរសមដាក់គ្នាអស់មួយសន្ទុះហើយហ្វាំងហានគេក៏បាននិយាយទៅកាន់លីងយៀនថាសិស្សទាំងអស់គ្នាក៏ដូចជាមនុស្សភាគច្រើនដែលស្ថិតនៅក្នុងនិកាយពួកគេក៏សិតសឹងតែបានស្អប់ខ្ពើមខ្ញុំហើយក៏មិនសូវមាននរណាម្នាក់ចូលចិត្តខ្ញុំដែរក៏ប៉ុន្តែហេតុអ្វីបានជាលោកគឺព្យាយាមស្និទ្ធស្នាលជាមួយនឹងខ្ញុំនិងមិនស្អប់ខ្ពើមខ្ញុំដូចជាពួកគេបែបនេះដែលក្រាន់តែបានលឺហ្វាំងហាននិយាយបែបនេះហើយលីងយៀនគេក៏បានដកដង្ហើមធំហើយក៏បានតបទៅវិញថាបងប្រុសហ្វាំងហាននិយាយបែបនេះវាហាក់បីដូចជាមិនសមហេតុផលតទៅសោះខ្ញុំលីងយៀនបានមកទីនេះមានគោលបំណងល្អតាមទាំងមាននូវចិត្តស្មោះត្រង់ទៀតផងក្នុងមួយឆាកជីវិតលីងយៀនខ្ញុំនេះមិនដែលមានការកោតសរសើរឬក៏ព្យាយាមយកចិត្តទុកដាក់ជាមួយនឹងនរណាម្នាក់នោះទេក៏ប៉ុន្តែបងប្រុសហ្វាំងហានគឺជាមនុស្សម្នាក់ដែលអាចធ្វើឲ្យខ្ញុំមានសេចក្តីគោរពនិងការកោតសរសើរបានដែលលីងយៀននឹងគេក៏បានប្រាប់អំពីគោលបំណងរបស់អាប៉ែលីនផងដែរទៅកាន់ហ្វាំងហានហើយបន្តពីអាប៉ែលីនបានដឹងអំពីកិរិយានិងភាពក្រអឺតក្រទមរបស់ហ្វាំងហានហើយគេក៏ប៉ុន្តែធ្វើការចាប់ប្រធានការក៏ដូចជាព្យាយាមចង់តែសម្លាប់ហ្វាំងហាននោះទេហើយគេបានធ្វើដំណើរមកទីនេះគឺក្រង់ទៅចង់ប្រាប់រឿងរ៉ាវមួយចំនួនទៅកាន់ហ្វាំងហានឲ្យហ្វាំងហានមានការប្រុងប្រយ័ត្នខ្លួនចំពោះអាប៉ែលីននេះបន្តិចជីវៀងអាចនឹងមានបញ្ហាទៅដល់ហ្វាំងហានដែរទោះបីជាយ៉ាងណាហ្វាំងហានក៏បានតបទៅវិញថាខ្ញុំគឺគ្មានការភ័យខ្លាចក៏ដូចជាមិនសូវចាប់អារម្មណ៍ជាមួយនឹងពួកគេនោះទេដែលក្រៅពីបាននិយាយចប់ហើយលីងយៀនគេក៏បានលាហ្វាំងហាននិងចង់ចាកចេញទៅវិញក៏ប៉ុន្តែនៅក្នុងខណៈពេលនោះហ្វាំងហាននឹងគេក៏បានហៅលីងយៀនឲ្យឈប់ហើយក៏បានបោះស្រាមួយក៏បានបោះស្រាមួយកាតិនឲ្យទៅកាន់លីងយៀនដែលពួកគេនឹងក៏ចាប់ផ្ដើមភ្នាល់គ្នាផឹកតែម្ដងនឹងបានកោតសរសើរអំពីកេរ្តិ៍ឈ្មោះរបស់អ្នកទាំងពីរនៅក្នុងការផឹកអីចឹងឥឡូវបីឈ្មោះលីងយៀនជាយូរមកហើយកេរ្តិ៍ឈ្មោះរបស់លីងយៀននេះគឺពិតជាល្បីល្បាញដោយសារតែលីងយៀនគឺផឹកមិនដាល់ស្រវឹងនោះទេអញ្ចឹងហើយនៅក្នុងថ្ងៃនេះវាគឺជាឱកាសដ៏ល្អមួយហ្វាំងហាននឹងគេក៏បានបបួលលីងយៀនភ្នាល់គ្នាផឹកតែម្ដងប្រសិនបើអ្នកទាំងពីរគឺមិនស្រវឹងគឺមិនឈប់អីចឹងហើយនៅក្នុងនាមចាចាមូលលីងគឺជាអ្នកប្រមឹកម្នាក់ដែរនោះហើយនាងក៏រីករាយនៅក្នុងការចូលរួមភ្នាល់ជាមួយនឹងអ្នកទាំងពីរដែរដោយពួកគេនេះគឺចាប់ផ្ដើមលើកស្រាអកយអកយតែម្ដងដោយអេដមីនក៏ឆ្ងល់ដូចគ្នាថាកាពះរបស់ពួកគេនឹងគឺធ្វើមកពីអ្វីប៉ុន្តែភាគច្រើនអ្នកដែលខ្លាំងខាងផឹកបែបនេះគឺរួមដែរបានយូរទេតោះតមួយមួយតាមតែហើយចំណែកហ្វាំងហានវិញគាត់ក៏បានសាយយ៉ាងក្អាកក្អាយផងដែរទៅកាន់លីងយៀនហើយថ្ងៃនេះផងដែរគឺជាថ្ងៃដ៏ល្អ
ស់ហើយនឹងកម្ររកបានខ្លាំងណាស់ហើយមិនដែលមានថ្ងៃណាគឺសប្បាយចិត្តដូចថ្ងៃនេះនោះទេហើយលីងយិននឹងគេក៏មិនមែនជាមនុស្សដែលចោះញោមនោះដែរនៅក្នុងការផឹកហើយអ្នកទាំងពីរនឹងក៏មិនបានធ្វើអ្វីទៀតនោះដែរក្រោយពីនិយាយគ្នាជាមួយនឹងរឿងរ៉ាវជាច្រើនហើយក៏នៅតែបន្តនៅការផឹករបស់អ្នកទាំងពីរនឹងជាបន្តដរាចំណែកសាច់រឿងភាគទី10របស់យើងក៏សូមស្លេះត្រឹមតែប៉ុណ្ណេះសិនដូចគ្នាផងដែរសម្រាប់កំហុសខុសឆ្គងនៅក្នុងការសម្រាយរបស់ admin ក៏ដូចជាកំហុសដែលបានកើតឡើងដោយអចេតនានៅក្នុងវីដេអូមួយនេះដោយប្រការណាមួយក៏សង្ឃឹមថាបងប្អូននឹងយកយល់ក៏ដូចជាខន្តីអភ័យអត់ទោសនៅក្នុងខណៈពេលនេះខ្ញុំបាទ admin ការហរីសូមគោរពនិងជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយដែលជាភាពបន្តបាយបាយ